Radio Free Asia. វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីគោរពរាប់អានវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីយើងនៅពេលនេះយើងមានវាគ្មិន2រូបគឺប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិលោកហ៊ីងសុកសាននិងជាអគ្គលេខាធិការរងរដ្ឋសភាបាទសូមជម្រាបសួរលោកបាទបាទវាគ្មិនយើងមួយរូបទៀតគឺគ្រូបង្រៀនទស្សនវិជ្ជាលោកសនដារ៉ាហើយនឹងលោកគឺក៏ជាប្រធានចលនាយុវជនក្រៅប្រព័ន្ធដែរបាទសូមជម្រាបសួរលោកនេះជាទីមេត្រីប្រធានបតដែលយើងនឹងជជែកគ្នានៅពេលនេះថាតើវប្បធម៌សន្តិនិរវាងបកទាំងពីរជាគំរូល្អដល់យុវជនដែរទេបាទវប្បធម៌សន្តិនិរគឺបានកើតចេញពីគណៈបកជាប់ឆ្នោតទាំងពីរដែលបានបង្កើតឡើងនៅក្រោយពេលមានវិបត្តិនយោបាយជាប់គាំងហើយវប្បធម៌សន្តិនិរនេះក៏ជាមធ្យោបាយដ៏សំខាន់មួយសម្រាប់បញ្ចប់នៅបញ្ហាមួយចំនួនដូចជាការបញ្ចប់នៅអំពើហិង្សាការយកឈ្នះចាញ់គ្នាហើយនឹងការក្រៅពីនេះទៀតគឺវប្បធម៌សន្តិនិរនេះដែរក៏បានធ្វើឲ្យសកម្មជនដេតលីសកម្មជនគណៈបកអនយោបាយបានរួចពីពន្ធនាគារលើកពីនេះទៀតការវិភាគថ្មីថ្មីនេះគឺព្រះមហាក្សត្របានប្រតិទានទោសលើកលែងទោសដល់លោកមឿនសុនជាប្រធានមូលនិធិអរិយធម៌ខ្មែរហើយលោកវិលមកចូលកម្ពុជាវិញបន្ទាប់ពីលោកបានរទេសខ្លួននៅបរទេស76ឆ្នាំបាទទោះបីជាវប្បធម៌សន្តិនិរមានលទ្ធផលជាច្រើនដែលគណៈបកទាំងពីរបានធ្វើបាននៅក្រោយពីមានវិបត្តិជាប់កែនយោបាយក៏ដោយក៏ប៉ុន្តែយុវជនមួយចំនួនមើលឃើញថាវប្បធម៌សន្តិនិរបស់គណៈបកជាប់ឆ្នោតទាំងពីរនេះគឺមិនទាន់ជាគំរូល្អដល់យុវជនទាំងស្រុងនោះឡើយបាទជាដំបូងនេះខ្ញុំសូមជម្រាបសួរលោកសនដារាមុនតើលោកមានទស្សនៈយោបល់យ៉ាងណាចំពោះវប្បធម៌សន្តិនិរដល់គណៈបកទាំងពីរកំពុងតែដំណើរការនេះបាទបាទសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីរាប់អានកណាយើងនិយាយទៅដល់វប្បធម៌សន្តិនិរនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នបើយើងនិយាយទៅគឺមិនមែនជារឿងថ្មីទេវប្បធម៌សន្តិនិរនេះគឺគេប្រើយូរហើយបាទទៅក្នុងលើពិភពលោកសម្បីតែយើងបង្កើតរដ្ឋសភាស្ថាប័នរដ្ឋសភានឹងគឺជាស្ថាប័នដែលជជែកវែកញែកទៅហើយប៉ុន្តែនៅកម្ពុជាក្រោយពីស្ថានភាពនយោបាយក្រោយការបោះឆ្នោតមានការបទុបប្រត្រាស់រវាងបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងតាក់ទងទៅនឹងភាពអយុត្តិធម៌ឬក៏ភាពយុត្តិធម៌នៅក្នុងការបោះឆ្នោតនឹងក៏លេចចេញនៅពាក្យថាវប្បធម៌សន្តិនិរដល់តែពេលលេចចេញនៅវប្បធម៌សន្តិនិរនឹងក៏មនុស្សចាប់ផ្ដើមឃើញថាវាជាផលិតផលបច្ចេកវិទ្យានយោបាយថ្មីបើយើងនិយាយទៅវាជាផលិតផលថ្មីនៅពេលដែលផលិតផលថ្មីនឹងដាក់នៅក្នុងប្រទេសកម្ពុជារវាងគណៈបកសង្គ្រោះជាតិហើយនិងគណៈបកប្រជាជនកម្ពុជានឹងវាបែងចែកវាធ្វើឲ្យអ្នកគ្រប់គ្រងនឹងបែងចែកចេញជា4ប្រភេទ5ប្រភេទហើយប្រភេទទី5នឹងមិនមែនជាអ្នកគ្រប់គ្រងទេខ្ញុំសូមបញ្ជាក់នីមួយប្រភេទទី1នឹងគឺជាអ្នកដែលយល់អំពីផលិតផលយល់អំពីវប្បធម៌សន្តិនិរហ្នឹងគឺគេអបអរសាទរគេគាំទ្រណាគេឃើញថាវាល្អចង់ឃើញមេដឹកនាំកពូលកំពូលនៅក្នុងប្រទេសកម្ពុជាហ្នឹងចាប់ដៃគ្នាអាហ្នឹងគឺជាប្រភេទទី1ហ្នឹងជាពិសេសជាមានបញ្ញវន្តមានអ្នកអាជីវករអាជីវកម្មមួយចំនួនដែលគេខ្លាចប៉ះពាល់ទៅដល់ការរកស៊ីហ្នឹងប្រភេទអ្នកគាំទ្របែបហ្នឹងគេអបអរសាទរបូកជាមួយនឹងបញ្ញវន្តខ្លះផងប្រភេទទី2ហ្នឹងគឺអ្នកមិនយល់អ្នកដែលមិនទាន់ទទួលយកបាននៅវប្បធម៌សន្តិនិរហ្នឹងភាគច្រើនអ្នកដែលទទួលរងនៅអយុត្តិធម៌សង្គមដូចជាប្រព័ន្ធដីធ្លីដូចជាដំណោះដីធ្លីប្រព័ន្ធតុលាការសេវាកម្មរដ្ឋផ្សេងផ្សេងគាត់ឈឺចាប់ហើយគាត់ស្រីឃ្លានការផ្លាស់ប្ដូរខ្លាំងមែនទែនដូច្នេះគ្រាន់តែឃើញវប្បធម៌សន្តិនិរហ្នឹងឃើញប្រធានគណៈបកប្រឆាំងនិងរដ្ឋនាយករដ្ឋមន្ត្រីចាប់ដៃធ្វើឲ្យគាត់ច្រឡោតណាគាត់យល់ផ្សេងណាគាត់យល់ផ្សេងអញ្ចឹងគាត់ជាទូទៅនឹងយើងបែងចែកទៅអញ្ចឹងទី2ហើយប្រភេទទី3ហ្នឹងគឺជាអ្នកគាំទ្រដែលរងចាំមើលណាមិនសន្និដ្ឋានថាយ៉ាងណាទេព្រោះផលិតផលថ្មីហ្នឹងរងចាំមើលថាតើវប្បធម៌សន្តិនិរហ្នឹងឈានដល់ដំណាក់កាលយ៉ាងណានឹងភាគច្រើនបញ្ញវន្តបញ្ញវន្តហើយទី4គឺអ្នកសង្ស័យគឺអ្នកគាំទ្រដែលសង្ស័យថាពីព្រោះបើយើងនិយាយទៅដូចជាឆ្មាធ្លាប់រលាកទឹកក្តៅណាគឺអាចធៀបទៅនឹងហ៊ុនសែនពេជ្រគេថាកាលណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចទៅប៉ះប្រឡាក់
នឹងឯងប៉ះប្រឡាក់អញ្ចឹងពេលដែលឃើញមេបពប្រឆាំងនឹងទៅជួបដើរជាមួយគ្នាដោះស្រាយបញ្ហានៅក្នុងម៉ាឡេស៊ីទៅអង្គរសង្គ្រាមអីចឹងធ្វើឲ្យមនុស្សនឹងសង្ស័យថាខ្លាចដូចហ្វុនស៊ិនប៉ិចវារលាយណែចំណុចហ្នឹងដែលធ្វើឲ្យមានហៅថាការបែងចែកណាបើយើងនិយាយអំពីគណៈប្រជាជនកម្ពុជាយើងអត់បាច់សង្ស័យទេគណៈប្រជាជនកម្ពុជាទៅគណៈសម្ដេចតេជោគេសម្រេចថាយ៉ាងណាហើយគឺអ្នកគ្រប់គ្រងទៅតាមហ្នឹងតែគណៈបក្សប្រជាជាតិនិយាយទៅយើងឃើញបណ្ដុំបែកទៅចឹងប៉ុន្តែជាយុទ្ធសាស្ត្រយើងឃើញមើលឃើញថាតើយើងត្រូវធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យផលិតផលថ្មីនឹងយល់ណាពេលដែលរសជាតិថ្មីភ្លាមភ្លាមនឹងពេលដែលយល់ទៅបណ្ដុំទាំង5នឹងរួមគ្នាវាអាចបង្កើតទៅជាអ្នកគ្រប់គ្រងថ្មីមានន័យថាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិបើតាមខ្ញុំវិភាគទៅឲ្យតែគេយល់អំពីវប្បធម៌សន្តិនិន4ចម្ពុះនឹងចូលគ្នាគឺមានន័យថាអ្នកគ្រប់គ្រងនៅតែខ្លាំងអានេះជាទស្សនវិស័យជាការមើលឃើញមួយជ្រុងរបស់ខ្ញុំដែរបាទហើយប្រភេទមនុស្សទី5ប្រភេទមនុស្សទី5ហ្នឹងគេហៅថាអ្នកដុតបាទអ្នកដុតហ្នឹងគឺជាអ្នកដែលស្អប់អ្នកដែលស្អប់គណៈបកសង្គ្រោះជាតិឬក៏ស្អប់គណៈបកប្រជាជនកម្ពុជាប្រភេទមនុស្សបែបហ្នឹងមិនថាយើងខុសឬមិនថាយើងត្រូវទេគឺគាត់លេងរហូតណាអញ្ចឹងលេងដុតហ្នឹងឃើញវប្បធម៌សន្តិនិកក៏ចាក់បន្ថែមទៅឲ្យរួចដុតបន្ថែមទៅមើលទៅវាឃើញអញ្ចឹងប៉ុន្តែជាទូទៅជាការសន្និដ្ឋានចំណាប់អារម្មណ៍របស់ខ្ញុំជាចុងក្រោយខ្ញុំគិតថាវាអាចជាការល្អនៅក្នុងវប្បធម៌សន្តិនិននេះអាចជាគំរូសម្រាប់យុវជនជំនាន់ក្រោយពីព្រោះវប្បធម៌សន្តិនិនខ្លះលោកជាថាជាគំរូនោះបាទខ្ញុំផ្ដោតទៅលើខ្ញុំផ្ដោតទៅលើ3ចំណុចសំខាន់សំខាន់ទី1គឺយើងត្រូវកំណត់និយមន័យថាតើវប្បធម៌សន្តិនិននឹងគឺវាជាការជជែករវាងមេដឹកនាំគណៈបកប្រឆាំងនិងនាយករដ្ឋមន្ត្រីហ៊ុនសែនឬក៏ជាការជជែកគ្រប់មូលដ្ឋានប៉ុន្តែបើខ្ញុំមើលទៅក្នុងសេចក្តីថ្លែងការណ៍របស់គណៈបកទាំងពីរខ្ញុំមើលឃើញថាវាមានចំណុចល្អត្រង់ថាយើងបែងចែកខ្ញុំសូមបែងចែកថាទីមួយយើងជជែកអ្វីទៅដែលហៅថាជជែកអ្វីដែលហៅថាការចរចាអ្វីដែលហៅថាការរិះគន់ការជជែកគេច្រើនប្រើនៅក្នុងសភាអញ្ចឹងការសន្ទនានឹងគេអាចប្រើនៅក្នុងសភានឹងឯងជជែកស្វែងរកដំណោះស្រាយឬក៏ស្វែងរកយុទ្ធសាស្ត្រអភិវឌ្ឍប្រទេសជាតិធំធំឯចំណែកទី2ហ្នឹងគឺការចរចាហ្នឹងគឺក៏អាចចាត់ចូលជាវប្បធម៌សន្តិនិកដែរបាទឧទាហរណ៍តកណៈបាក់ពីផ្សេងគ្នាហ្នឹងមានគោលដៅមានចំណុចផ្សេងៗគ្នាត្រូវដាក់មកជជែកស្វែងរកចំណុចរួមអាហ្នឹងក៏ជាការជជែកអាហ្នឹងជាគំរូល្អគំរូល្អមួយយ៉ាងម៉េចគឺធ្វើឲ្យមនុស្សហ្នឹងចាក់ផុតអំពីចង់និយាយថាហិង្សាអានេះវប្បធម៌សន្តិនិកហ្នឹងវាជានិមិត្តសញ្ញាមួយនៃធម៌អហិង្សាធរអង្សាដូចតែគណៈបកសង្គ្រោះជាតិលើកឡើងថាធរអង្សាមិនយកខ្មែរណាធ្វើសត្រូវហើយគណៈបកប្រជាជនកម្ពុជាក៏បានដាក់ស្នើទៅនឹងពាក្យមួយថាហាមទឹកឡើងត្រីស៊ីសមោចទឹកហោចសមោចស៊ីត្រីអានឹងវាត្រួតស៊ីគ្នាបាទអានឹងចំណុចហ្នឹងបាទកັບប្រសាសន៍លោកតិចលោកមានប្រសាសន៍ថាវប្បធម៌សន្តិនិកហ្នឹងគឺយកការជជែកជាសំខាន់គឺជជែកនៅក្នុងសភាទន្ទឹមនឹងហ្នឹងកាលពីគណៈបកទាំងពីរបានត្រូវគ្នាភ្លាមភ្លាមនៅរយៈពេលក្រោយមកឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសពមៀនមិនអោយលោកកឹមសុខាដែលជាអនុប្រធានគណៈបកហ្នឹងនិយាយថ្លែងនៅតាមទីសាធារណៈបើចង់អីជជែកនៅក្នុងសភាចំណុចនេះវាហាក់ដូចជាផ្ទុយពីសង្គមវិទ្យាថាបតៃដែរទេបាទលោកហាក់ដូចគាំទ្រប្រសាសន៍ហ្នឹងតែខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ថាយោងតាមសេចក្តីថ្លែងការណ៍របស់គណៈបកទាំងពីរគឺទទួលស្គាល់គណៈបកទាំងពីរត្រូវបំពេញភារកិច្ចរៀងៗខ្លួនហើយធ្វើការរិះគន់ដដែលគ្រាន់តែថារិះគន់ដោយប្រើពាក្យដោយថ្លៃថ្នូររិះគន់ដោយថ្លៃថ្នូរជាវៀងពាក្យជេរប្រមាថពាក្យហិង្សាពាក្យអាមឹងពាក្យអសរោះអញ្ចឹងខ្ញុំគិតថាល្អណាយើងជាបញ្ញវន្តជានៅក្នុងការអភិវឌ្ឍជាតិមួយយើងអត់ត្រូវការចាំបាច់ប្រើពាក្យអសរោះជេរប្រមាថអាមឹងទេអានឹងខ្ញុំឃើញថាចំណុចនឹងហើយដែលខ្ញុំសូមបែងចែកទី1កិច្ចការគេជជែកនៅក្នុងសភាតកតងនឹងរដ្ឋទី2គឺគេចរចារវាងគណៈបកទាំងពីរអាហ្នឹងបពធរជជែកដល់ទី3គេរិះគន់ហ្នឹងណាសេចក្តីថ្លែងការណ៍ហ្នឹងគឺគេទ្រាំគ្រប់គ្រងឲ្យមានការរិះគន់ការជជែកគេប្រើក្នុងសភាការចរចាគេប្រើសម្រាប់ការរែងស្ទះឯការរិះគន់ហ្នឹងគឺគេប្រើសម្រាប់និយាយទៅកាន់មហាជនឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ទៅគណៈបកប្រជាជនគោលដៅ2រវាងគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិគោលដៅរបស់គណៈបកប្រជាជនគឺរក្សាអំណាចបំបែកបំបាក់ដើម្បីគ្រប់គ្រងគោលដៅរបស់គណៈបកសង្គ្រោះជាតិគឺការផ្លាស់ប្ដូរអញ្ចឹងគណៈបកប្រជាជនពេលដែលជួបអ្នកគ្រប់គ្រងនឹងត្រូវថ្លែងសារថា
ថ្លែងសារធ្វើម៉េចដើម្បីរក្សាអំណាចខ្លួនឯងហើយឆ្លៀតទៅបំបែកបបាក់សង្គ្រោះជាតិឲ្យខ្សោយដើម្បីគ្រប់គ្រងដល់គណៈបកសង្គ្រោះជាតិធ្វើយ៉ាងម៉េចដើម្បីបង្ហាញសារទៅអ្នកគ្រប់គ្រងប្រជាជនថាគណៈយើងពិតជាត្រូវការការផ្លាស់ប្ដូរមែនដល់ទៅពេលយើងពិតជាត្រូវការការផ្លាស់ប្ដូរមែនអញ្ចឹងត្រូវបង្ហាញភាពអវិជ្ជមានរបស់រដ្ឋាភិបាលចំណុចដែលរដ្ឋាភិបាលចន្លោះប្រហោងគណៈបកប្រឆាំងគឺយកទៅនិយាយដើម្បីប្រាប់ប្រជាជនថានឹងខុសចេះចេះបាទដូច្នេះហើយខ្ញុំគិតថាការរិះគន់របស់លោកអនុប្រធានកម្មសិក្សាគឺអត់ខុសទេលកឹកណាបើយោងទៅតាមសេចក្តីថ្លែងការណ៍លកឹកណាគាត់ប្រើពាក្យអសរោះអាមឹងបាទប៉ុន្តែខ្ញុំថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់អាចប្រើវប្បធម៌សន្តិនិកនឹងចង់គេងព្រោះគាត់ដឹងថាដូចហ៊ុនស៊ិនប៉ិចនឹងអានេះជាទស្សនៈខ្ញុំទេណាហ៊ុនស៊ិនប៉ិចទៅកណាតប៉ះគាត់ទៅវិសាបាទអានេះជាចំណុចមួយដែលខ្ញុំគិតថាវប្បធម៌សន្តិនិកវាអាចជាគំរូល្អមិន 100% វាស៊ីសងទៅលើពេលវេលានិងកលតិសកម្មបាទអរគុណលោកសុនរាដូចលោកសុនរាមានប្រសាសន៍ពីខាងដើមអញ្ចឹងគឺថាវប្បធម៌សន្តិនិកនៅកម្ពុជាយើងមិនមែនជារឿងថ្មីទេបើយើងមើលកលិចមើលអតីតកាលវិញកាលពីមុនគេប្រើពាក្យថាផ្សះផ្សាជាតិបង្រួបបង្រួមជាតិនៅពេលដែលអ្នកនយោបាយបែរខ្នងដាក់គ្នាឬក៏មិនត្រូវដល់គ្នាទោះបីជាយ៉ាងណាក៏ដោយឃើញថាវប្បធម៌សន្តិនិកឬក៏ការបង្រួបបង្រួមជាតិនោះហាក់បីដូចបានតែរយៈពេលខ្លីទេឥឡូវខ្ញុំសូមងាកមកលោកសុកសានវិញហេងសុកសានវិញតើលោកសុនរាថាវាជាគំរូអត់ទស្សនៈរបស់លោកវិញលោកយល់មើលឃើញយ៉ាងម៉េចបាទបាទដើម្បីជាបឋមខ្ញុំហ៊ីងសុកសានសូមក្រាបថ្វាយបង្គំព្រះធរានុត្រៈគ្រប់ព្រះអង្គបងប្អូនជួររួមជាតិនិងប្រិយមិត្តអ្នកស្ដាប់វិទ្យុអសេរីទាំងអស់ជាពិសេសមិត្តយុវជនជាទីគោរពនិងជាទីស្នេហាដោយអ្វីដែលលោកសុនរាបានលើកឡើងខ្ញុំគ្រប់គ្រងនៅចំណុចខ្លះក៏ប៉ុន្តែមុនចូលដល់ប្រធានបទខ្ញុំសូមបើកអំបងកញ្ចក់បន្តិចដើម្បីងាយស្រួលក៏ដូចជាមូលដ្ឋានក្នុងការបកស្រាយរបស់ខ្ញុំការដែលខ្ញុំលើកឡើងនៅក្នុងវេទិកានៃរាត្រីនេះគឺជាទស្សនៈផ្ទាល់របស់ខ្ញុំមិនឆ្លុះបញ្ចាំងពីស្ថាប័នដែលខ្ញុំកំពុងតែបម្រើការងារគឺអគ្គលេខាធិការឋាននៃរដ្ឋសភាទី1ទី2មិនបានឆ្លុះបញ្ចាំងពីគណៈសុគរជាទេបើទោះបីខ្ញុំជាប្រធានចលនាយុវជនក៏ដោយខ្ញុំសូមញែកបន្តិចពាក្យថាវប្បធម៌សន្តិនិកនេះបើតាមការស្រាវជ្រាវមិនមែនមានថ្មីទេគឺមានតាំងពីសម័យបុរាណក្រិចឯណោះបាទបាទដែលគេអនុវត្តសម្រាប់នៅក្នុងប្រទេសដែលប្រជាធិបតេយ្យប៉ុន្តែខ្ញុំអត់លើកពីសម័យដ៏យូរលង់ដែលខ្ញុំកើតមិនទាន់ខ្ញុំសូមលើកតែសម័យនេះដែលខ្ញុំទាន់ប៉ុន្តែមុននឹងលើកខ្ញុំសូមញែកពីរទី1គឺបរិបទជាទូទៅទី2គឺបរិបទនៅក្នុងសង្គមកម្ពុជាយើងបរិបទទូទៅជាការពិតនៅក្នុងសង្គមប្រជាធិបតេយ្យការសន្តិនិករវាងអ្នកនយោបាយដែលមាននិន្នាការដែលមានទស្សនៈនយោបាយផ្សេងគ្នាគឺថាវាជារឿងធម្មតាវាជាសត្យានុម័តទោះបីវាមិនបង្កើតក៏វាកើតដែរពីព្រោះវាជាលក្ខខណ្ឌមួយជាមិនផុតក៏ប៉ុន្តែនៅក្នុងសង្គមវិជាតបតៃខ្លះមានវប្បធម៌សន្តិនិកហើយក៏មិនប្រកាសថាវាមានសន្តិភាពមានការរីកចម្រើនទេចាក់ស្ដែងយើងមើលដូចប្រទេសថៃដែលវិជាតបតៃគេមានការសន្តិនិករវាងបកប្រឆាំងនិងបកកណ្ដាលអំណាចក៏ប៉ុន្តែនៅតែមានការបែកបាក់នេះដែរសម្រាប់ប្រទេសមួយចំនួនដែលគេមិនវប្បធម៌សន្តិនិកទេគឺដូចជាប្រទេសកូមូនីសគេអត់មានវប្បធម៌សន្តិនិកទេក៏ប៉ុន្តែមិនមែនថាប្រទេសគេអត់មានវប្បធម៌សន្តិនិកហើយប្រទេសគេមានកលយុគវាយកាប់ចាក់គ្នានោះទេដូច្នេះវាមានន័យអាចឲ្យយើងទាញបាននិយមន័យថាការសន្តិនិកនេះគឺជាវប្បធម៌មួយដែលឆ្លុះបញ្ចាំងឲ្យយើងមើលឃើញថាពូជសាសន៍មួយមានចរិតថ្លៃថ្នូរចេះនិយាយរាក់ទាក់គ្នាចេះដោះស្រាយបញ្ហាដោយសន្តិវិធីដូច្នេះខ្ញុំចង់ឲ្យនិយមន័យថាសន្តិនិកវាគឺជាការពិភាក្សារវាងក្រុមពីរឬក្រុមច្រើនដែលមានទស្សនៈនយោបាយឲ្យខ្វែងគំនិតគ្នាឬក៏មានគំនិតខ្វែងគ្នាឲ្យដើម្បីចរចាជជែកពិភាក្សារោគដំណោះស្រាយរួមដើម្បីដោះស្រាយបញ្ហាអ្វីមួយអានឹងខ្ញុំលើកបញ្ហាទូទៅជាសច្ចានុម័តងាកមកក្នុងបរិបទនៅក្នុងប្រទេសកម្ពុជាយើងឃើញថាវប្បធម៌សន្តិនិកនេះបានលេចឡើងនៅក្រោយពីមានការរាំងស្ទះក្រោយពីមានលទ្ធផលបោះឆ្នោតមួយនៅថ្ងៃ28កក្កដាឆ្នាំ2013ទៅឃើញថាមានបញ្ហាកោជបដល់បញ្ហាមានការលួចបន្លំមានភាពមិនប្រក្រតីលក្ខណៈធ្វើឲ្យមានការជាប់គាំងនយោបាយបើយើងគិតជាក្បាលខែទៅវាមកដល់ពី28កក្កដា2013មកដល់22កក្កដា2014វាមួយឆ្នាំគត់បាទយើងឃើញថាមួយឆ្នាំគត់ដូច្នេះឃើញថាវប្បធម៌សន្តិនិកបានចាប់ដើមដុះថ្មីនៅលើកម្ពុជាដែលយើងឮនៅក្នុងជាពិសេសខ្ញុំយុវជនសម័យនេះខ្ញុំបានឮហើយយើងឃើញ
រយៈពេល10មកដល់បើយើងគិតពីត្រឹមថ្ងៃ22កក្កដា2014មកដល់ពេលបច្ចុប្បន្ននេះបើយើងរាប់ទៅយើងឃើញថាបានប្រហែលជា10ខែដែរអញ្ចឹងបើយើងប្រៀបធៀបទៅបើជាមនុស្សវិញយើងឃើញថានៅក្មេងខ្ចីបើកូនក្មេងទើបតែទីរក់ទើបតែចេះវាឬក៏តោងចូលទេដូច្នេះយើងឃើញថាវាមានរយៈពេលខ្លីក៏ប៉ិតមែនក៏ប៉ុន្តែគណៈបកទាំងពីរបានព្យាយាមបង្កើតនៅផលវិជ្ជមានខ្លះដែលយើងឃើញកត់សម្គាល់ដែលយើងមិនអាចមើលរំលងបានដូចជាយើងឃើញថាមានវិសោធនកម្មរដ្ឋធម្មនុញ្ញក៏តាមរយៈការចរចាហើយដូចជាលោកសម្រាប់សម្រួលបានលើកឡើងមិញគឺមានការចរចាការពិភាក្សាគ្នាសន្ទនានេះគឺឲ្យមានការលើកលែងនៅទូសអ្នកទូសមនសិការក៏ដូចអ្នកទូសនយោបាយបញ្ចប់នៅហិង្សាសង្គមក៏ដូចជាធ្វើឲ្យមានតុល្យភាពនៅក្នុងសភាមានការទទួលស្គាល់នៅសម្លេងភាគតិចហើយឲ្យមានការជាពិសេសគឺបានប្រសូតចេញនៅច្បាប់2ដែលច្បាប់នោះមួយតាមរយៈការកំណែតម្រង់រដ្ឋវិសោធនកម្មរដ្ឋធម្មនុញ្ញគឺឆ្លុះបញ្ចាំងមានការបង្កើតនៅច្បាប់2ទី1គឺច្បាប់ស្ដីពីការរៀបចំនិងការប្រទៅកោជបដែលច្បាប់នេះចង្អុលបង្ហាញឲ្យយើងបានបង្កើតស្ថាប័នកោជបមួយជាស្ថាពរដែលបាន441ដែលពីមុនអត់ធ្លាប់មានហើយច្បាប់មួយទៀតគឺច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលចង្អុលបង្ហាញនៅខាងមុខនេះថានឹងត្រូវបង្កើតបញ្ជីបោះឆ្នោតថ្មីនេះគឺជាសមិទ្ធផលវិជ្ជមានមួយដែលយើងឃើញហើយក្នុងនេះដែរយើងឃើញពេលរយៈពេលថ្មីថ្មីនេះគណៈបកទាំងពីរបានខិតខំប្រឹងប្រែងឲ្យមានការវប្បធម៌សន្តិនិនេះវាដុះឡើងវាចាក់ឫសនោះគឺយើងមើលតាមកាលពីចុងខែមករាគណៈបកប្រជាជនក៏បានធ្វើមហាសន្និបាតហើយបានដាក់បដិញ្ញានៅក្នុងសេចក្តីសម្រេចរបស់ខ្លួនថានឹងគាំទ្រនៅវប្បធម៌សន្តិនិនបន្តសន្តិនិនជាមួយនៅគណៈបកសង្គមជាតិហើយទន្ទឹមពេលនោះគណៈបកសង្គមជាតិក៏បានចេញសេចក្តីថ្លែងការណ៍គាំទ្រហើយថ្ងៃថ្មីថ្មីនេះដែរគឺថ្ងៃទី30មេសាគណៈបកសង្គមជាតិក៏បានបញ្ជាក់ជំហរថាខ្លួនបន្តនៅវប្បធម៌សន្តិនិនប៉ុន្តែការសន្តិនិននេះដោយឈរទៅលើវិស័យមួយចំនួនវិស័យជាតិនិងប្រយោជន៍ជាតិប្រយោជន៍ប្រជាប្រដ្ឋនិងបញ្ហាសង្គមអីលក្ខណៈហើយថ្មីថ្មីនេះគណៈបកទាំងពីរនៅថ្ងៃ8ឧសភាកន្លងទៅនេះគឺបានចេញសេចក្តីថ្លែងការណ៍រួមបាទបានបដិញ្ញាមោះមុតថានឹងបន្តអនុវត្តនៅវប្បធម៌សន្តិនេះឲ្យមានប្រសិទ្ធភាពអញ្ចឹងយើងមើលទៅលើលក្ខណៈវិជ្ជមាននេះគឺខ្ញុំអាចយើងអាចទាញការសន្និដ្ឋានបានក៏ប៉ុន្តែសម្រាប់ខ្ញុំមានចំណាប់អារម្មណ៍បន្ទាប់ពីយើងមើលលើផលវិជ្ជមានអ្វីដែលខ្ញុំលើកឡើងអំបញ្ញមិញនេះយើងខ្ញុំក្នុងនាមជាយុវជនក្នុងនាមខ្ញុំជាអ្នកគ្រប់គ្រងនៅគណៈបកនយោបាយគឺខ្ញុំសម្ដែងការគ្រប់គ្រងនិងអបអរសាទរក៏ប៉ុន្តែចំពោះតាទស្សនៈខ្ញុំវិញតែចាត់ទុកថាវប្បធម៌សន្តិនេះដូចជាលោកសុនរាថាជាគំរូខ្ញុំសម្រាប់ទួនខ្ញុំផ្ទាល់ខ្ញុំគ្រាន់តែចាត់ទុកថាអាចជាគំរូល្អសម្រាប់យុវជនឬក៏អ្នកជំនាន់ក្រោយនៃដែលខ្ញុំថាអាចនេះពីព្រោះយើងគិតទៅលើអាយុនៃវប្បធម៌សន្តិនេះទើបតែបានប្រហែលជា10ខែនៅក្មេងខ្ចីអត់ទាន់រឹងមាំអង្គទី1ទី2យើងនៅរងចាំមើលតើវប្បធម៌សន្តិនេះជាពិសេសគឺការអនុវត្តនៅកិច្ចប្រអសក្តីខ្លែងការរួមដែលបន្តការអនុវត្តជាពិសេសគឺការចរចាគ្នាការពិភាក្សាគ្នាទៅលើបញ្ហាដោះស្រាយបញ្ហាជាតិនិងបញ្ហាប្រជាប្រដ្ឋធំធំឲ្យមានប្រសិទ្ធភាពហើយជាពិសេសគឺថាខ្ញុំចង់ឲ្យឃើញមានយន្តការមួយប្រព្រឹត្តទៅមានការសន្និធិឲ្យវាពិសាងលើថាលក្ខណៈ smooth ដែលអត់មានការកេងចំណេញនយោបាយអានេះដែលខ្ញុំឃើញអញ្ចឹងប៉ុន្តែបើយើងនិយាយពីគំរូបើសិនវាមិនបានទៅជាគំរូល្អយើងអាចចាត់ទុកថាវាជាគំរូអាក្រក់គំរូអាក្រក់យើងអាចមើលឃើញដែរថាការបង្កើតឡើងនេះយើងមើលចរិតលក្ខណៈការសន្ទនានេះខ្ញុំទាញចេញទៅផលអវិជ្ជមានបើសិនវាប្រែទៅជាវិជ្ជមានវាជាគំរូល្អបើអវិជ្ជមានវាទៅជាគំរូអាក្រក់ដែលយើងមិនអាចយកទៅធ្វើជាគំរូបានក្នុងខ្ញុំអាចកត់សម្គាល់ឃើញថាបើសិនយើងបង្កើតនៅវប្បធម៌សន្ទនាហើយយើងយកវប្បធម៌សន្ទនានេះមកជំនួសហើយបំបត្តិនៅយន្តការប្រជាធិបតេយ្យផ្សេងផ្សេងទៀតដែលគេប្រើដើម្បីរុញឲ្យលទ្ធិប្រជាធិបតេយ្យវាដើរទៅមុខពីព្រោះវប្បធម៌សន្តិនេះវាគ្រាន់តែជាធាតមួយទេនៅក្នុងគោលការណ៍លទ្ធិប្រជាធិបតេយ្យបើយកវាមកឲ្យជំនួសចោលទាំងអស់អានអត់បានទេហើយមួយទៀតបើសិនជាយកវប្បធម៌សន្តិនេះមកគ្រាន់តែលៀបពណ៌ដៃគូសន្តិនរបស់ខ្លួនថាចោះចូលណាមិនចរចាឬមកចោះចូលហើយលក់អីអីចឹងទៅណាឬក៏ប្រើវាជាឧបករណ៍ដើម្បីធ្វើឲ្យដៃគូសន្តិនហ្នឹងគឺថាចុះខ្សោយនៅប្រជាប្រិយភាព
ដូចជាលោកសនារាអញ្ចឹងគឺថាបានលើកឡើងមានថាធ្វើឲ្យអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិហ្នឹងគឺថាបែកចេញទៅជា5ក្រុមផ្សេងផ្សេងគ្នាឬក៏ប្រើនៅអវត្តធម៌សន្តិនេះគឺថាបំបត្តិនៅសិទ្ធិបញ្ចេញមតិឬក៏សេរីភាពបញ្ចេញមតិយើងមើលដូចជាក់ស្ដែងយើងថាមានវប្បធម៌សន្តិនេះក៏ប៉ុន្តែសន្តិនេះជាមួយមេម្ខាងឯមេម្ខាងទៀតវាយប្រហារគម្រាមដកប្រើពាក្យអសរសិទ្ធិដកតម្លែងវាយខ្នោះលាក់នឹងលាក់មានន័យថាដូចយើងរាប់អានប្តីគេតែយើងប្រមាថប្រពន្ធគេអាហ្នឹងក៏ដូចវាមិនទំនងដែរបើយើងយកវប្បធម៌សន្តិនេះមួយហៅមេគេនៅលើចរចាប៉ុន្តែយើងប្រើកូនចៅយើងនៅមូលដ្ឋានប្រាប់ទៅគម្រាមបំបាក់ស្មារតីកូនចៅនៅក្រុមថាហើយនៅអីទៀតមេឯងលើចូលអញហើយអាហ្នឹងក៏មិនជាការវប្បធម៌សន្តិនេះដែរដូច្នេះខ្ញុំចង់បញ្ជាក់ថានេះជាផលអវិជ្ជមានបើសិនជាយើងមើលឃើញថាវប្បធម៌សន្តិនៅតែបន្តរបៀបហ្នឹងវាជាគំរូអាក្រក់ហើយអញ្ចឹងបានខ្ញុំប្រាថ្នាថាវប្បធម៌សន្តិដែលកន្លងមកដែលយើងមើលផលវិជ្ជមានដែលកន្លងមកនេះខ្ញុំគាត់អាចទុកថាជាអាចមានថាទុកពេលឲ្យយើងមើលបន្តទៀតបើគាត់ចរចាគ្នាដោះស្រាយបញ្ហាជាពិសេសគឺបញ្ហាជាតិបញ្ហាប្រជាប្រដ្ឋធំនោះឥឡូវខ្ញុំឧទាហរណ៍បញ្ហាមួយចំនួនឧទាហរណ៍ថាបកកាន់អំណាចថាជនជាតិអន្តោប្រវេសន៍វៀតណាមនៅកម្ពុជាគឺមានតែជាង100,000នាក់ទេឯគណៈបកប្រឆាំងថាអត់ទេអាចមានជាង10,000,000ឬក៏20,000,000ច្រើនជាងនេះអញ្ចឹងត្រូវសន្ទនាគ្នាដោះស្រាយបញ្ហាហ្នឹងអ្នកខ្លះថាបកកាន់អំណាចថាអត់មានការបាត់បង់ទឹកដីនៅតាមមូលដ្ឋានទេនៅតាមព្រំដែនទេឯបកកាន់អំណាចក៏ថាអញ្ចឹងប៉ុន្តែបកប្រឆាំងក៏ថាអត់ទេគឺមានការយំសែកនៅតាមព្រំដែននានាដូច្នេះហើយគឺថាត្រូវតែមានការសន្ទនាបញ្ហាអយុត្តិធម៌សង្គមលក្ខណៈដូច្នេះខ្ញុំទៅចាំមើលថាតើគាត់សន្ទនាបានដល់កម្រិតណាមានអាយុវាយូរអង្វែងបានកម្រិតណាបានយើងអាចសន្និដ្ឋានថាវាជាគំរូល្អសម្រាប់យើងទៅអនាគតបាទអរគុណច្រើនលោកហេងសុកសានបាទដូចលោកបានលើកឡើងមិនអញ្ចឹងគឺទោះជាយ៉ាងណាក៏វប្បធម៌សន្តិភាពមានលទ្ធផលល្អច្រើនដែរហើយខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ឲ្យបានជ្រាបដែរថាប្រធានមូលនិធិត្រួតត្រងអរិយធម៌ខ្មែរគឺលោកមឿងសុនហ្នឹងដែលរិទ្ធិខ្លួននៅបរទេសរយៈពេល76ឆ្នាំគឺនឹងចូលមកកម្ពុជាវិញនៅថ្ងៃច័ន្ទទី18ឧសភាខាងមុខនេះហើយភ្លាមនឹងដែរគឺនៅថ្ងៃអង្គារទី19ឧសភាហ្នឹងវិទ្យុអសេសេរីនឹងជែងលោកជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីផ្សាយនៅយប់ថ្ងៃអង្គារនោះហើយការជជែកគ្នារវាងលោកមឹងសុនហ្នឹងគឺនឹងផ្ដោតទៅលើបទពិសោធន៍របស់លោកក្នុងរយៈពេលរស់នៅប្រទេសខ្លួនក្នុងស្ថានភាពជាតំណិតនឹងការខិតខំប្រឹងប្រែងរបស់លោកដើម្បីឲ្យបានការលើកឡើងទោសហើយកម្មវិធីនេះគឺលោកជុនច័ន្ទបតជាអ្នកសម្របសម្រួលបាទ